ក្នុងភ្នែកហួនយ៉ាវស៊ឺខ្ញុំនេះមនុស្សគ្មានបាយចៃល្អអាក្រក់ទេហីយ៉ាប៉ុន្តែគេពិតជាបានហាជីកងនេះជារឿងគ្រួសារខ្ញុំលោកកុំរវល់អឺអីដាក់អាយុហីយ៉ាហាកចាហួងអាយនេះពិតជាល្ងីល្ងើមែនយើងឡើងរវល់នឹងអាយហើយយើងទៅសិតហើយហ៊ុយលបងហួងកូនស្រីបងគេណែលបងអូយ៉ាងនេះគឺជារឿងសំខាន់នៅក្នុងជីវិតកូនស្រីរបស់ខ្ញុំអ្វីដែលបាក់ខ្ញុំយល់ប្រមែនតែក៏ត្រូវពិភាក្សាជាមួយប្រពន្ធខ្ញុំបន្តិចដែរជាការគួនណាបញ្ចឹងសូមអ្នកទាំងពីរសម្រាប់នៅទីនេះសិនចុះចាំពិភាក្សាគ្នារួចហើយខ្ញុំនឹងឆ្លើយតបជាមួយលោកភ្លាមលបងហ៊ូងសូមអញ្ជើញអាងអាងស្អីទៅអាងលីណាទ័រអេដែរដើមមានមកឃ្លាទៀតដើមមានមកឃ្លាទៀតណាអេមើលរូបរាងគេល្ងងបែបនេះច្បាស់ជាមិនចាំទេអីស្អីក៏មិនចេះដែរហើយបើគេចេះឯងប្រមចាញ់ទេហ៎អ ாய் មិនសុខចិត្តទេអេមិនសុខចិត្តមកឃ្លាទេអូវាយអាងអូខ្ញុំនឹកឃើញហើយហាហូវិនពីនអ៊ីងអីចាប់ហើយចាប់គេចាប់ហើយគេចាប់ហើយអេគេចាប់ហើយអាយ៉ាកុំតតសบายចិត្តពេកគេល្ងងយ៉ាងនេះតែទៀតភ្លេចអស់វិញហើយអាយមានតាក់តោកស្អីនឹងឯងអាតាក់តោកស្អីនឹងឯងហ៎ត្រាលបងចៃមិញខ្ញុំដូចជាលឺមនុស្សពីរនាក់និយាយគ្នាអើយគឺយើងឆ្លោះគ្នាជាមួយនឹងគេហ្នឹងអូអាយយើងបង្រៀនឯងពីក្បាច់ដៃឆ្វេងដៃស្ដាំចឹងណាតាអេគួយចុំអេធ្វើតាមយើងដែរអេអីចាយចាយពិតជាលោកគុកបែនលោកបងចាយហេតុអីខ្ញុំធ្វើមិនបានចឹងអាយ៉ងលោកបងជីងមានរឿងអីតើតែមានរឿងស្អីណែកញ្ចក់ពឹសអាយមិនបាច់ដើរទៅដើរបោនៅទីនេះអារម្មណ៍មិននៅក្នុងខ្លួនចឹងទេយល់ល្អអាយរៀបចំអីវ៉ាន់ទៅវិញទៅវាប្រសើរជាងដែរមែនហីកញ្ចក់ហួរនេះគាត់តែល្ងីល្ងើមកពេលយើងមិនជឿថាសុបីតែប្រពន្ធគេក៏មិនយល់ការដូចនេះនោះទេរឿងនៅលើលោកនេះពិតជាពិបាកស្មានខ្លាំងលបងហ៊ុងលោកពិភាក្សាជាមួយអ្នកស្រីយ៉ាងម៉េចដែរហើយចំពោះរឿងនេះប្រពន្ធខ្ញុំគ្មានយោបល់ទេអញ្ចឹងប្រសើរណាស់អេដេដេដេកញ្ចក់ហួរអាយពិតជាចောက်កូនស្រីរៀបការជាមួយនឹងម្នាក់នេះមែនអេហុងឈីខ្ញុំបាននិយាយរួចហើយរឿងនៅលើលោកនេះពិបាកប៉ាន់ស្មានណាស់អាកញ្ចក់ហួរអាកញ្ចក់ហួរចៅប៉ាថងអាយមកបង្ករឿងទៀតហើយបើមិនមែនមកបង្ករឿងទៀតគឺបោះរកជំនួយរកជំនួយអីកូនស្រីឯងនៅក្នុងរូងភ្នំចောက်កសម្លាប់ខ្លួនជាមួយអាគក់ជីងបាត់ហើយចំជាព្រះប្រាស់មែនហើយពិតមែនណាគេពីណានោះគឺចង់ចងកសម្រាប់ខ្លួនមែនផ្នែកលៀនដាធ្លាក់បោគួរឲ្យខ្លាចលបងស៊ឺកូនស្រីលោកពិតជាកំរំអីកញ្ចាស់នេះឈួតជាឈួតជា
សម្ដីរបស់គេមិនអាចជឿបានទេអាយមិនជឿក៏ហើយទៅពេលនេះដល់ពេលប្រមូលសាកសពពួកគេអើយើងទៅសោកចិត្តជឿខុសប្រសើរជាមិនជឿណាមែនហើយម្ចាស់ក៏ដើម្បីសុខភាពពួកយើងនាំគ្នាទៅមើលបន្តិចទៅមែនហើយអាយអើពពពអាយកំកិតខ្លែអសោះណាហេហេសៃគីសៃគីសៃគីចាំបាត់ធំយ៉ាងមិនហើយនេះអេពេលនេះពួកគេលែចោកហើយគឺប្រាកដកបិតឯងចាក់ខ្ញុំមួយខ្ញុំចាក់ឯងមួយប៉ុន្តែមិនចាំបាច់ខ្លាចទេខ្ញុំទៅណែនាំពួកគេចាំនៅទីនេះគិតយ៉ាងម៉េចទៅលពូលបងហ៊ុងពេលនេះគិតយ៉ាងម៉េចមើលតាមសភាព10ខ្លាញ់ខ្លាញ់9នេះជាល្បិចបោកប្រាស់ចង់ឲ្យពួកយើងចូលទៅយើងកុំចាញ់បោកអីអេស្លាប់ហើយស្លាប់ហើយស្លាប់ហើយអេពស់នឹងពវៀនរបស់គូជិចធ្លាយចេញមកក្រៅហើយពេលនេះដេកនៅលើដីប្រឡាក់សិតតែឈាមពេញខ្លួនអេមរស់ទេមរស់ទេច្បាស់ជាមរស់ទេអេប៉ុន្តែកុំខ្លាចខ្ញុំបាទចូលទៅគាត់ពួកគេភ្លាមខ្ញុំទៅគាត់ហើយអូឆាប់ឡើងឆាប់ឡើងលបងហួងខ្ញុំគិតថាពួកយើងចូលទៅមើលទៅល្អជាងបានចឹងហើយយ៉ាកចាស់ហូរ៉ាឆាប់ចូលទៅមើលបន្តិចទៅកូនសិស្សសំណប់ចិត្តអាយនេះស្អីក៏ហ៊ានធ្វើដែរពិតមែនហ៎ពិតមែនហើយហ៎អាកចាស់ហូរកចាស់ហូរអាយក៏មានថ្ងៃនេះដែរអាយមិនដឹងថានេះជាស្អីទេវាដូចជារឿងប្រៃប្រៃដូចជាទឹកនោមយើងអីអាយយើងទៅសិនហើយអាយណាយងប៉ងហីអាយយងអាជីងលោកគ្រូមិនបានចំពោះអាយតពីដល់ចេញពីទីនោះមកវិញហើយមិនក៏កាច់លើកើនេះថាអាយតពីនេះសម្រាប់ខ្លួននៅទីនេះអីអីយើងក៏ហក់ពួកអាយបាទទេហេពួកពួកគេពីអ្នកគេមើលមកខ្ញុំខ្ញុំមើលទៅគេមិនដឹងអាចសម្រាប់ខ្លួនទៅហីយ៉ាកាច់នេះចប់មែនហើយប៉ងទោះស្លាប់ក៏ខ្ញុំស្លាប់ជាមួយបងជីងដែរអាល្ងងនេះមានអីអស់ចាទៅលបងហួងក្មួយប្រុសខ្ញុំគឺបានចូលស្តីមុនហីយ៉ាយ៉ាយ៉ាពួកឯងគប់ស្ម័គ្រចិត្តតែមកខាកអីដាមើលយ៉ាងទៀតរឿងស្តីដណ្ដឹងនេះមិនទាន់សម្រេចទេហេខ្ញុំហុងឈីកុងឋានន្តរស័ក្តិមេបៈស្មុំពេលនេះសពដណ្ដឹងឲ្យគួជីងមកដណ្ដឹងកូនស្រីរបស់លោកមេបៈផ្កាប៉េះគួជីងឆាប់លុតជង្គង់ហៅឪពុកក្មេងទៅហើយយ៉ាមិនគប់ឆាប់លុតជង្គង់ទៅសូមគោរពលោកឪពុកក្មេងមិនទាន់ហៅយើងប៉ាអុកចង់បង្ខំឲ្យពួកយើងស្លាប់មែនទេណែគឺចាក់ហួរាគិតមើលស្រួលបួលទៅឯងមានកូនសេងតម្រាក់ទីណាម្ចាស់ក៏ហួងខ្ញុំគិតថាមិនចាំបាច់វែងឆ្ងាយច្រើនទេយកល្អរៀបចំមង្គលការកូនស្រីលោកនឹងក្មួយប្រុសខ្ញុំតែម្ដងទៅណាហេគឺចាក់ហួរាអាយគិតមើលច្បាស់លាស់សិនទៅណាលើកនេះខ្លាយខ្លាយមែនតែលើកក្រោយថាបើត្រូវទេណាម្ចាស់ក៏ហួរបានហាកូននិយាយច្រើននេះគឺជារឿងសំខាន់នៅក្នុងជីវិតរបស់កូនស្រីខ្ញុំខ្ញុំមិនអាចសម្រេចព្រះប្រាសទេត្រូវពិភាក្សាជាមួយប្រពន្ធខ្ញុំបន្តិចអ្នកទាំងអស់គ្នាទៅសម្រាប់រងចាំដំណឹងពីខ្ញុំទៅបានម្ចាស
ហឹងកូនស្រីធំឡើងគ្រប់គ្រងមិនបានពេលនេះអាយុ16ឆ្នាំហើយទាំងហុងឈីកុងទាំងកញ្ចាស់ពោះពឹសសុទ្ធតែចូលស្ដីដណ្ដឹងតើអូនចង់យកអ្នកណាធ្វើជាកូនប្រសាទៅស្ដាយណាស់ដែលអូនឆ្លៃមិនបានអត់ទេឥឡូវចេះចុះធ្វើតាមព្រមលិខិតទៅឲ្យទេវតាជាអ្នកសម្បត្តិជំនួសអូនល្អទីនេះនេះហួងកត់ច្បាស់ហើយណាកុំសង្ឃឹមថាខ្ញុំរៀបការនឹងលោកលោកនឹងពូលោកឆាប់ចេញភ្លាមតែអ្នកនាងហួងពូយើងបានស្ដីដណ្ដឹងរួចហើយឪពុកនាងក៏មិនបានជំទាស់ដែរណាអេខ្ញុំក៏ដំណើរឲ្យគួជីចូលស្ដីដណ្ដឹងដែរហើយក៏ចាក់ហួងក៏មិនជំទាស់ដូចគ្នាឆាប់មកនេះគោរពឪពុកក្មេងទៅអើអាជីអាជីឆាប់គ្រប់ឪពុកក្មេងទៅលុតជង្គង់ចុះសូមគ្រប់លោកឪពុកក្មេងឡើងទៅប៉ងម៉ែច្បាស់ជីមិនបង្ខំឲ្យខ្ញុំរៀបការនឹងមនុស្សដែលខ្ញុំមិនស្រឡាញ់ទេប៉ុតមែនហើយលោកបងហួងរឿងនេះខ្ញុំបានពិភាក្សាជាមួយនឹងប្រពន្ធខ្ញុំរួចហើយហីយ៉ាកញ្ចក់ហួងអាឯងទៅពិភាក្សាស្អីទៀតនិយាយតាប់ត្រង់ចុះបើសិនជាឯងបដិសេធនឹងបុគ្គលការនេះឯងដូចជាមើលស្រាហុកជីកុកយឺនេះពេកហើយនិយាយអញ្ចឹងមិនត្រូវនោះទេបង្ខំយកឈ្នះគ្មានប្រយោជន៍ទេណាបង្ខំយកឈ្នះស្អីទៅឈប់ឈ្លោះគ្នាទៅខ្ញុំបានសម្រេចចិត្តហើយយករឿងសំខាន់ក្នុងជីវិតរបស់អាយងដាក់នៅលើលក្ខណ៍3លបងហួងនិយាយបែបនេះបានន័យថាម៉េចពិតមែនហើយថ្ងៃស្អែកនៅជ័យជួយធីងខ្ញុំនៅប្រើសំណួរ3សាករបស់អ្នកទាំងពីរអ្នកណាឈ្នះអាយងនឹងខ្លាចជារបស់អ្នកនោះបងបានសម្រេចចិត្តហើយឈីកុងកុំខ្លាចកុំខ្លាចអខើក្បាច់គុណឯងគឺបន្តវិញពីយើងអ៊ំប្រុសហួងឯងធ្វើបែបនេះគឺគ្រាន់តែឲ្យគេចាញ់ទៅអស់ចិត្តតែប៉ុណ្ណោះអាយ៉ាកញ្ចាស់ពឹសមិនជាគុណរបស់ក្មួយប្រុសឯងនេះពិតជាមិនអត់មែនតែពីចាស់ពូលថាភ្នំមួយខ្ពស់ដូចមានភ្នំមួយទៀតខ្ពស់ជាងនោះឯងក៏ព្រិចអសោះដែរកូនសិនដែលហុកឈឺកោកយើងជាអ្នកបណ្ដោះបណ្ដាលចេញមកហេយ៉ាហុកដាក់ក៏រៀបបាន3ភាគពីយើងក្រនឹងទប់ទល់ដែរអឺលបងជីងបងត្រូវទៅឆ្នេះណាហេអាជីអាជីឯងកុំទះសាខ្លាំងពេកមើលបាត់ដៃបក្រាបនេះមួយស្នៀតមួយស្នៀតសុទ្ធតែរឹកហើយខ្លាំងដូច្នេះនៅពេលដែលឯងហាត់ឯងត្រូវតែប្រមូលកម្លាំងទាំងអស់មកផ្ដុំគ្នានៅត្រង់បាត់ដៃពិសេសគឺស្នៀតនៀកវត្តកន្ទុយស្នៀតនេះគឺវាយបោះសត្រូវពីក្រោយមានតែស្នៀតនេះទេទើបអាចទប់ទល់ជាមួយក្បាច់គីគក់បានអាជីប្រមូលស្មារតីហាត់ម្ដងទៀតហ៎បាទអាយដេឲ្យជប់ហាត់ទៅចេះតលីចេះតលីចេះតលីមិនអត់ជិះអេចុះប៉ុថុកចុះប៉ុថុកឲ្យចុកធូរស្អីអាយយើងមកចោះចិត្តស្អាតអ្នកសុំទៀននៅទីនេះគេមិនលេងជាមួយផងឲ្យមិនលេងជាមួយគេធ្វើអីអាជីកុំទៅរវល់គេអី
យកចិត្តទុកដាក់ហាត់ក្បាច់មកក្រាបលៀកទៅក៏ភ្លេចថាបើសិនជាស្អែកអីមិនអាចឈ្នះអូយ៉ាខើអីមិនអាចយកឲ្យយកបានទេហើយអីយកបានបាច់យកអីបានប្រពន្ធវាស្អីអស់ចាទៅហីយ៉ាកាចាអីនេះពិតជាមិនគួរគេគ្រប់មែនអីអាចខ្វេចជើងយើងអីចាស់ជើងយើងអីអីជើងច្បាច់ខ្ញុំស្រឡាញ់អាយ៉ងខ្លាំងណាស់ខ្ញុំមិនយកគេមិនបានទេដូច្នេះថ្ងៃស្អែកខ្ញុំត្រូវទៅឈ្នះអីបើអញ្ចឹងបើអញ្ចឹងអារៀនក្បាច់គុនយើងទៅហីយ៉ាមានពេលទៅប្រយុទ្ធទេហើយនេះក្បាច់គុនស្អីក៏មិនតាន់ពេលដែរអើអាចីអាចីចុះរៀនបាត់ដៃបក្រាបនេះឲ្យស្ទាត់ទៅសង្ឃឹមថាថ្ងៃស្អែកអាចវាយឈ្នះអូយ៉ាខើហ៎អាប្អូនខ្ញុំលងងយ៉ាងនេះទូខំហាត់យ៉ាងណាក្នុងពេលមកយប់ក៏គេហាត់មិនចេះដែរអីអាយនេះផ្ដេសផ្ដាស់មែនអាយអូធ្វើចេះដល់ល្អទេយើងទៅកម្ចាត់ក្មួយអកចាស់ពឹសទូចាត់ទុកថាជួយឯងបានខ្លះណាលោកបងចៅអេអាចីអាចីលោកគ្រូគាត់ធ្វើអញ្ចឹងដូចជាមិនយុត្តិធម៌ទេដឹងគេគេទៅធ្វើស្អីទៅរំខានរឿងច្បងអូយ៉ាងហ្នឹងណាហីយ៉ាបើពិតជាចឹងមែនហើយរឿងនេះពិតជាត្រូវជឿក្បាលហើយប៉ុន្តែចេះតែអាចីមានពេលខ្លះជាមួយនឹងមនុស្សល្អត្រូវតែយុត្តិធម៌តែចង់ទប់ទល់ជាមួយមនុស្សល្មិចច្រើននឹងអាក្រក់ប្រើល្មិចបន្តិចបន្តួចអបញ្ហាទេហើយមិនអីទេមិនអីទេមិនអីទេអាយជឿណាអបិកពួកអាយដល់ទីនេះដូចជាគូកែចឹងហាត់គុនទៀតកុំឲ្យគេរំខានបានហេអាក្បត់កចាស់តើអាយចង់ច្បិចហ៎តើអាយជឿណាយើងជាកូនប្រុសតើអាយគឺជាឪពុកអាយនឹងហើយចាប់យើងឲ្យបានចាប់យើងឲ្យបានមកហេចាប់បោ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 នេះផ្ដោះមែនហាត់តទៀតទុកឲ្យយើងចាត់ការគេអេចាប់យកបោះចាប់យកបោះចាប់យកបោះយកឲ្យប្រាក់ទេពត្រីអេចាប់យកឲ្យបានចាប់យកឲ្យបានបោះអេចាប់បោះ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 អេបោះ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 តាបោះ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 អេចាប់បោះចាប់បោះចាប់បោះអេអីចាំបាយយើងលេងមតែអីយើងឈប់លេងហើយមកកើតនេះណ៎ណាឆាប់ចេញមកអេអាយកុំងាកមកអសោះយើងត្រូវរបួសហើយយើងត្រូវប្រើកម្លាំងធៀបព្យាបាលអាយកុំរំខានយើងអសោះណាអឺលពូលពូមិនដៃទេមិនដៃទេអាយហាត់បែបនេះបន្តទៀតមិនមែនជាមជ្ឈបាយទេមិនអញ្ចឹងយើងមករៀនវិធីថ្មីដល់អាយចុះបានតោះហាត់យ៉ាងម៉េចទៅហើយបោះមកមកអាចជិះហាត់តាមយើងប្រាប់ទៅប្រមូលកម្លាំងកម្លាំងពឹតវិលចុះវិលឡើងប្រមូលផ្ដុំលើជីបចោយន្ទូហើយបញ្ជូនទៅបេះដូងកម្លាំងពឹតវិលទៅមកដោយសេរីហើយពេលនេះឯងបិទភ្នែកឆ្វេងហើយឆាប់បើកភ្នែកស្ដាំទៅលពូ
ហេតុអីត្រូវធ្វើយ៉ាងនេះហើយកំឡោឡាកំឡោឡាអីនេះដើម្បីជួយឯងដើម្បីប្រមូលស្បារតីហើយអូហើយពេលនេះឯងឆាប់លៀនដាតចេញមកយើងមើលមើលអឺលពូមិនបានជិះពិបាកខ្លាំងម្ល៉េះហើយពេលនេះឯងឆាប់លើកជើងទៅ2ឡើងលើទៅមើលហើយធាក់7749ដងវ៉ាមិនក៏ច្រើនដល់ម្លឹងហើយកុំឈប់កដាទីឲ្យសោះណាហើយបន្តចឹងទៀតប្រយ័ត្នប្រតិកម្មវិជ្ជាគុណបាត់ទៅដឹងឯងឲ្យឆាប់ឡើងបាទឯងធ្វើស្អីនឹងអឺលពូក្រែងលពូខ្ញុំហាត់គុណសូមបីតឯងក៏ល្ងងដែរអត់បានកាចេញអាយ៉ងមិនក៏មកព្រឹកម្ល៉េះចាប់បងយកមិញខ្ញុំហាន់គុណរួយចង់ដេកក៏ដេកមិនលក់ឃើញមិញភ្លឺក៏ចេញមកដើរលេងទៅខ្ញុំក៏អញ្ចឹងដែរយកមិញពិតជាពិបាកចិត្តណាស់អាយ៉ងមិនដឹងជាហេតុអីទេខ្ញុំចេះតែយល់ថាខ្ញុំអាចនឹងចាញ់ខ្ញុំអាចចាញ់គេទេលោកបងជីងបន្តិចទៀតបងត្រូវតែឈ្នះលោកបងជីងបើសិនជាបងចាញ់ពួកយើងនឹងបែកគ្នាហើយត្រូវហើយខ្ញុំត្រូវតែឈ្នះអ្នកទាំងពីរមកពីព្រលឹមណាស់ណោះត្រូវហើយគូជីងអ្នកណាឈ្នះអ្នកណាចាញ់សិតតែដឹងមុនអស់ហើយបងមន់មិននឹងអាចជុលនឹងដុំថ្មបានទៅត្រូវហើយគូជីងឯស្រាប់សំដីពូយើងទៅព្រមចោះចាញ់ទៅប្រសាជាងនិយាយផ្ដេសផ្ដាសអេចាប់ផកចាប់ផកចាប់ផកអេយ៉ាយ៉ាយ៉ារឿងល្អបែបនេះមិនទាំងអាចខ្វះខ្ញុំបានគឺចាឯនេះផ្ដេសផ្ដាសពីហើយឈីកង់អឺអរុណសុស្ដីសុស្ដីអេអាកាចាក់គេគោះអេអេយកបិញឯងបរៀនក្បួយឯងអាក្បាច់គោះក្បាច់កែបចេះអស់ទៅចើបាធុងបញ្ជីយុបមិញតែទៀតយើងនឹងជម្រះបញ្ជីជាមួយឯងចាំតែទៀតធ្វើអីពេលនេះតែម្ដងបោះចូលភ្លាមហ៊ីចូលទៅមកខាងទៅលបងហ៊ូងអាយងបងសុភមង្គលក្នុងជីវិតឯងទៅសម្រាប់នៅថ្ងៃនេះហើយបងខ្ញុំស្រឡាញ់តែលបងជិញម្នាក់ទេអាលងគូជីងនេះអាចដណ្ដឹងឯងបានឬមិនបានត្រូវមើលថាតើថ្ងៃនេះគេឈ្នះឬអត់តោះគ្នាពួកយើងសតតាជាអ្នកគុណនិយមដូច្នេះការប្រឡងទី1របស់ខ្ញុំគឺច្បាស់ជាការប្រកួតក្បាច់គុណប៉ុន្តែការប្រកួតថ្ងៃនេះដើម្បីជ្រើសរើសកូនប្រសាតែប៉ុណ្ណោះដូច្នេះខ្ញុំមិនចង់ឲ្យអ្នកណាស្រាប់នឹងរបួសទេមានន័យថាសំលមមត្រូវឈប់
ប៉ុន្តែបើតាមក្បាច់គុណរបស់ក្មេងៗទាំងពីរនេះប្រកាសជាមិនអាចធ្វើបានទេលបងហ៊ុងអញ្ចឹងនៃលោកគឺនៃរបស់ខ្ញុំគឺលបងអូយ៉ាងដៃគូជាមួយនឹងគូជីងឈីកុងដៃគូរបស់លោកគឺអូយ៉ាងខើអ្នកទាំងពីរត្រូវប្រើស្នេហ៍តិចបំផុតវាយក្មេងទាំងពីរទម្លាក់ពីលើបង្គោលផ្កាអង្គាសិលរឿងដែលសំខាន់បំផុតมันអាចឲ្យពួកគេមានរបួសទេបានហុងឈីលោកយល់យ៉ាងម៉េចដែរអឺខ្ញុំអឺខ្ញុំយល់ថាយុទ្ធធរមែនទេប្លាញ់ត្រូវត្រូវល្អបើអញ្ចឹងសម្រេចបែបនេះហើយតែទៀតឡើងទៅលើឯងត្រូវទៅទុកចន្លោះឲ្យគេវាយបានច្រើនតិចហេតុអីទៅមនុស្សហុងឈីនេះគឺមានចិត្តមេត្តាណាបើឯងទុកឱកាសឲ្យច្រើនឲ្យគេវាយឯងនោះគេច្បាស់ជាមិនដាច់ចិត្តវាយឯងដល់ពេលនោះគេនឹងកាន់តែច្បោកច្បល់ឈីកងបន្តិចទៀតត្រូវបងលើលោកហើយបន្តិចទៀតបន្តិចទៀតចាប់ដើមហឹយជិះកុំតាមមែនដល់វាអីហើយមិនមែនទេគួរជីចាញ់ហើយហេតុអីតែជើប៉ោថងជាអ្នកលួចជួយគេអីបែបនេះចាត់ទុកថាចាញ់ដែរឲ្យលេខខូចគេពេលឲ្យឈប់រវល់ហើយការប្រឡងលើកទី1បានបញ្ចប់ហើយពេលនេះចូលវិញ្ញាសាទី2ការប្រកួតកម្លាំងធៀបខ្ញុំនឹងប្រើកម្លាំងធៀបផ្លុំខ្លុយមួយបាត់រីឯអ្នកទាំងពីរត្រូវប្រើកម្លាំងធៀបទប់ទល់ជាមួយវាឲ្យបានអ្នកណាអាចទ្រាំបានអ្នកនោះហើយគឺជាអ្នកឈ្នះតើខ្ញុំសូមព្រមានណាហើយប្រសិនបើអ្នកណាយល់ថាកំពុងធៀបខ្លួនឯងទ្រាំមិនបានទេត្រូវតែសូមចោះចាញ់ភ្លាមកុំឲ្យកំពុងធៀបរបស់ខ្ញុំធ្វើមានរបួសបានហើយអ្នកទៅពីត្រៀមខ្លួនទៅThank you.
អខអខទៅបងចេញបងឈ្នះហើយអខអាយមិនណាឈ្នះបានទេអាយច្បាស់ជាយកអីបិទទៅជាឯងហើយក្មួយប្រាស់លោកកំពុងធៀបមិនស្មើនឹងគេបើជាថាគេយកអីញុកទៅជាយើងមិនជឿដាច់ខាតបោះជាមានបញ្ហាហើយលោកបោះអូយ៉ាងមិនបាច់សង្ស័យទេនេះគឺជាព្រំលិខិតហេតុអីគូជីមិនចេះស្ដាប់បទភ្លេងនោះទេដូច្នេះហើយទើបគេអាចកិច្ចផុតពីកម្លាំងបទភ្លេងរលកសមុទ្ររបស់ខ្ញុំនេះបានមកយ៉ាទីសម្លេងស្គរគេនឹងសម្លេងខ្លីរបស់ខ្ញុំលាយចូលគ្នាតែមួយនេះគឺជាព្រំលិខិតហើយលោកបោះអូយ៉ាងកុំតន់អានអស់សង្ឃឹមអីនៅមានវិញ្ញាសាទី3ទៀតណាហេកិច្ចហួរវិញ្ញាសាទី3អីប្រគួរស្អីទៅវិញទៅវិញ្ញាសានេះគឺជាគំនិតរបស់ប្រពន្ធខ្ញុំហើយប៉ាម៉ែមិនអាចបង្ខំខ្ញុំទេទុកចិត្តចុះវិញ្ញាសាទី3នេះមិនមែនជាការប្រគួតវិជ្ជាគុណទេហើយក៏មិនប្រគួតកម្លាំងធៀបដែរគឺឲ្យពួកគេទន្ទិញសិភៅមួយក្បាលណែថាចិត្តមិនលំអៀងទីពុកដឹងច្បាស់ហើយថាការចងចាំគាត់អន់ក្នុងពេលភ្លាមភ្លាមមិនអាចសុទ្ធចាំទេហើយកុំលោឡានេះគឺជាគំនិតរបស់ម្ដាយឯងហើយអាចីអាចីទៅវិញអ្នកចេញវិញ្ញាសានេះមិនយុទ្ធធម៌ផងគេមានបំណងចង់ឲ្យចាញ់បើអញ្ចឹងប្រគួតធ្វើស្អីទៀតទៅទៅទៅទុកចិត្តចុះមិនថាយ៉ាងណាក៏ខ្ញុំត្រូវតែប្រគួតដែរយបងជីងអាយងជឿខ្ញុំចុះខ្ញុំប្រកាសជាឈ្នះឡបើគូជីងមានជំនឿចិត្តយ៉ាងនេះទៅហើយអខឯងកំដរគេលេងទៅណាបាទបងឯងទៅពីមុនណាបងឯងមើលសិភៅនេះជាមួយគ្នាយើងរាប់មួយដល់100អ្នកណាសូត្រចាំច្រើនជាងគេអ្នកនោះជាអ្នកឈ្នះចាប់ផ្ដើមទៅ1 2 3 4 597 98 99 100មិនចាក់ក៏ខ្ញុំជាអ្នកសូត្រមុនយបងជីងបងសូត្រមុនតាធមមេឃាធមមេឃាមានខូចខាតហើយប៉ះប៉ើមិនគ្រប់ខ្លាញ់ខ្លាចឈ្នះការពិតការឈ្នះមិនចាក់ចន់អើអើកាចាហូកាចាហូតាពុតអាយមានកាពីនេះអីអីអាយកុហកយើងចាប់ពោះធំ
យើងបានប្រមានអាយរួចហើយកុំបាយបង្ករឿងអីគេចាប់ពោះថោកាគេដណ្ដឹងប្រពន្ធគឺជារឿងសំខាន់អាយក៏មិនសាច់លោកឡាននៅទីនេះសំខាន់គេបាទទេអីបាទយើងលែងខ្វល់ទៅពួកអាយទៀតហើយយើងក៏លែងចាប់បានកាពីស្អីនឹងទៀតដែរអញ្ចឹងយើងទៅហើយប្រមោកំឡុងនៅនឹងតាមធានសិនរួចហើយចាំទៅបដុំនៅយន្តូប្រើកំឡុងប្រើកំឡុងបញ្ជូនទៅគ្រូក្បាលសិនរួចហើយចាំរួចហើយចាំបញ្ជូនបញ្ជូនទៅគេចាំប៉ណ្ដឹងទីបងសុតតៃបញ្ជូនទៅអាជីសុតទៅសុតតៃរួចហើយឆាប់ឡើងបញ្ជូនទៅហើយបញ្ជូនមកស៊ីនថុងលីងហើយក៏បដូរពេលភ្លឺទៅងងឹតអ៊ូឈប់ចំកណ្ដាលយិនម៉ៃទាំងពីរវិលទៅមកសានម៉ៃវិលត្រឡប់ហើយបញ្ជូនទៅសៀវយ៉ាងរួចហើយក៏ទៅសៀវអ៊ីងវិញសរសៃទាំង12ក៏ប្រែប្រួលតែមិនបាត់បងទេគឺវានៅថត់នេះជានិច្ចខ្ញុំស្អីមិនបាច់ខ្មាស់អៀនទេហើយក៏មិនចាប់បាយសួរដែរឯងប្រកាសជារៀបការជាមួយអាជីហើយឆេកុំកុំសាច់ចំអឲ្យខ្ញុំនេះសតើជាគំនិតរបស់គេសតើជាគំនិតរបស់គេអឺលោកអូយ៉ាងលោកបងយល់យ៉ាងម៉េចចំពោះការប្រកួតអំបញ្ញមិញនេះខ្ញុំគ្មានយោបល់ស្អីទេគឺអខមិនប្រកែកដូចគេតែប៉ុណ្ណោះបើនាងហ៊ូមានម្ចាស់ទៅហើយនោះអញ្ចឹងពួកខ្ញុំក៏លែងរំខានដែរលោកក្មួយអូយ៉ាងក្មួយមកដល់មានចិត្តខ្ញុំគួរតែបំពេញទូនាទីជាម្ចាស់ផ្ទះមិនគួរណាស់ទៅវិញដោយតែបែបនេះទេឥឡូវចេះចុះក្មួយចង់ហាត់ក្បាច់គុណមួយណារបស់អ៊ំនិយាយចេញមកអ៊ំនឹងមកហាត់ភ្លាមខ្ញុំចាប់អរគុណម្ចាស់កោះហួងទៅសូមអរគុណលោកម្ចាស់កោះតើឯងចង់ហាត់អីដែរទៅយន8ទឹះរបស់កបកាប៉េះល្បីល្បាញណាស់ក្មួយចង់នៅទីនេះដើម្បីហាត់វិជ្ជាមួយនេះប៉ាកុំឲ្យគេនៅទីនេះអីពុកនឹងថាធ្វើយ៉ាងណាហើយលោកម្ចាស់កោះលោកនិយាយឲ្យថាបងរៀនខ្ញុំមែនទេខ្មោចមកក្រេះឯងចង់រៀនយន8ទិសរបស់កោះផ្កាប៉េះហេណេះគំនូរមួយនេះឯងយកទៅវិញរៀនខ្លួនឯងតែងហេហេហេដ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 េហេធួនចង់ក៏ល្អដែរទោះជាឯងនៅលើកោះផ្កាប៉េះក៏មិនប្រកាសថាយើងមានពេលបង្រៀនឯងឥឡូវយកប្រកុលរបស់នេះឲ្យឯង3ខែក្រោយយើងនឹងចាត់មនុស្សទៅយកមកវិញលពូអញ្ចឹងណែបានហើយអខឆាប់លាលោកម្ចាស់កោះទៅលីសិនហើយលោកម្ចាស់កោះលីហើយសូមជឿញទុតទុតប៉ងអំបញ្ញមិញយំចង់សាប់ចង់រស់ឥឡូវនេះសប្បាយចិត្តហើយមែនទេបុកនេះលបងជីងហេអលតាលឺនេះអាយតើតែគ្រប់ឪពុកខ្វិចមែនទេហើយដល់ឆាប់ឡើងទៅណាអអោតក្បាលចោសុំគ្រប់លោកឪពុកក្មេងអើយមិនចាំបាច់សុជីវធម៌ច្រើនពេកទេក្រោកឡើងទៅហេដេដេដេកិច្ចការហួរអាយយល់ព្រមនៅបកលកានេះហើយបែទេហេយ៉ារឿងល្អចិត្តកាត់ឡើងហើយចំណាយយើងបានស៊ីបានផឹកឆ្ងាយបាត់ម្ដងលោកចេះតែសាច់ចំអកគេអូហូយៀតហើយយៀតហើយលោកជីកង7ថ្ងៃទៀតព
ពួកយើងរៀបចំពិធីមង្គលការឲ្យពួកគេហ៊ីល្អល្អពីព្រោះថាជំងឺរបស់ប្រពន្ធខ្ញុំចិត្តជាសះស្បើយហើយអ្នកម៉ែចិត្តជាហើយឯងត្រូវហើយនៅថ្ងៃមង្គលការអញគួរតែអាចជួបគេបានខ្ញុំចិត្តបានជួបនឹងម៉ែហើយលើកនេះខ្ញុំត្រូវតែធ្វើឲ្យបានជោគជ័យប៉ងប៉ងនិយាយអីហ្នឹងដល់ពេលនោះអាចច្បាស់ជាយល់អហឹងបងប្រាប់អូនរឿងមួយចុះនៅទីបំផុតអាយ៉ងនៅតែបានលើអាល្ងងនោះដដែលតែមិនថាយ៉ាងណាទេនេះគឺជាការសម្រេចចិត្តរបស់អូនអូនលួចជួយអាល្ងងនោះពីក្រោយអស់ត្រូវហើយបងបានប្រមូលថ្នាំគ្រប់ចំនួនហើយយប់នេះអាចព្យាបាលអូនបានក្រោយពេលអូនជាប្រកាសជាអាចជួបអាយ៉ងបានអូនសប្បាយចិត្តទេអហឹងបងនឹងព្យាបាលអូនឲ្យជាអហឹងលើនេះមិនត្រឹមតែយកហួងចង់មិនបានទេថែមទាំងត្រូវគឺសាច់ចំអកទៀតពិតជាប្រេះប្រាស់ពេកហើយមិនប្រកបទេលោកពូលោកពូមានន័យថាម៉េចវើយើងខំមកពីចម្ងាយមិនអាចទៅវិញដោយដៃទទេនោះទេណាលោកពូអ្វីដែលអាចតាក់ទាញអើយ៉ាងហ្វុងបាននោះគឺមានតែកំពីជឿអ៊ីងប៉ុន្តែសិភិននឹងចាប់ខ្លួនហួងយ៉ាងស៊ឺរហូតយកពីលើខ្លួនហួងយ៉ាងស៊ឺពិបាកពិតមែនប៉ុន្តែបើដណ្ដើមយកពីលើខ្លួនគក់ជីងនោះគឺវាងាយស្រួលខ្លាំងណាស់គក់ជីងចាប់ខ្លួនគេឲ្យគេសូត្រកំពីនោះចេញមកគឺដូចជាយើងបានកំពីជឿអ៊ីងនោះយ៉ាងចឹងណាស់ប៉ុន្តែបើសិនជាហួងយ៉ាងស៊ឺដឹងប្រកបជាពេលដែលគេរកឃើញពួកយើងនោះយើងបានរៀនចេះកំពីជឿអ៊ីងបាត់ទៅហើយដល់ពេលនោះទោះបីហួងយ៉ាងស៊ឺមកក៏យើងមិនទុកគេនៅក្នុងភ្នែកដែរលោកពូពិតជាឆ្លាតមែនហើយទៅចាំយើងនៅលើទូកតែទៀតយើងនៅទៅចាប់គោះជីងមកបាន
ៅយ៉ាងផងនៅមិនតាន់ទៅទេទៅពេលនេះយើងនឹងចាប់អាយទៅជាមួយ